បងប្អូនបាននៅទីបំផុតក្លឹបបាល់ទាត់ក្រសួងការពីជាតិឬក៏យើងហៅថាបាទធីវីអាមីនឹងបានសម្រាប់ຈັດវិធានការទៅលើកីឡាករឡុងម៉េងហៅហើយបន្តពីមានបញ្ហាចំនួនបានជាមួយនឹងកីឡាករទូចម៉ានាន់ការពីប្រកួតនៅក្នុងព្រឹត្តិការណ៍ Cambodia League Cup ជាការផុតខ្លះណាបានការពីថ្ងៃទី8ខែមេសាឆ្នាំ2023បពលគឺការពីម្សិលមិញតែម្ដងគឺមានការប្រកួត នៅក្នុងពានរង្វាន់បាកម្ពុជាបាលីកឆ្នាំ2023រវាងក្រុមកេរីវង្សសុកសានជ័យជាមួយនឹងក្រុមធីវីអាមីនៅក្នុងការប្រកួតនោះគឺមានការប្រកួតស្វិតស្វាញខ្លាំងមែនទែនដោយបញ្ចប់ពេញ90នាទីក្រុមទាំងពីរបានត្រឹមតែស្មើគ្នា2ទល់នឹង2តែប៉ុណ្ណោះប៉ុន្តែជារួម គឺយើងឃើញថាក្រុមក្រីវងសុកសែនជ័យគាត់បានឡើងទៅវគ្គ semi final ឬក៏វគ្គប្រកណ្ដាលបាយប្រត់នឹងឯងដែលមានបាក្លបភ្នំពេញក្រោនបាវិសាខាហើយនឹងនាគាវើលកំពុងតែរងចាំយើងត្រឡប់ទៅក្នុងការប្រកួតរវាងក្រុមទាំងពីរបន្តិចបាពលគឺ TV Ami ហើយនឹងម៉ុនកកបាក្រីវងសុកសែនជ័យនេះបានៅក្នុងអំឡុងនាទីទី70ដល់នាទីទី80ជាងគឺមានការប៉ះទង្កិចគ្នារវាងកីឡាករលំមាញ់ហៅហើយនឹងបាសុភារៈ នៅក្នុងការប៉ាតង្កិច្ចនេះគឺរៀងស្រាលស្រាលទេបងប្អូនដោយលំមាញ់ហៅគាត់មានការក្រោតបាទរៀងខឹងរៀងឆាវឆាវទៅលើបាទកីឡាករសុភិរៈដោយយើជើងនឹងទៅទទាត់ប្រដាប់ការពីរបស់សុភិរៈបាទហើយក៏មានការសម្រពសម្រួលពីអាញាកដាដែលកាត់សក្តិនៅលើទីលានដែរស្ងាត់បានតែប្រមាណវិនាទីស្រាប់តែយើងបានឃើញទិដ្ឋភាពមួយនោះគឺកីឡាករលំមាញ់ហៅបានរត់ទៅលោធៈបាទជាមួយនឹងចង្កករបស់កីឡាករទូចម៉ាណាន់ បាទខាងក្រុមកេរីវង្សសុកសានជ័យបន្ទាប់ពីមានទត្តភាពទាំងអស់នេះបាទមានការបង្ហោះជាច្រើននៅលើបណ្ដាញសង្គម Facebook នៅមានការរិះគន់ចំចំបាទទៅលើកីឡាករលង់មាញ់ហៅអ្នកខ្លះក៏ថាគួរតែដាក់វិធានការទៅលើកីឡាករលង់មាញ់ហៅគួរតែបញ្ចប់អាជីពបាល់ទាត់របស់គាត់នៅលើលីកកម្ពុជាអស់មួយជីវិតបាទអ្នកខ្លះទៀតក៏បានលើកឡើងថាបញ្ចប់កង់ត្រារបស់គាត់ជាមួយនឹងក្លឹប អាទិវិអមីទៅຕົកធ្វើអីទេបាទនាំតែជាគម្រូអក្រក់ដល់ក្មេងចំនួនក្រោយមានមតិចិច្រាច្រើនមែនតើມັນមានមតិណាដែលបានគ្រប់ត្រទៅលើក្លាកកឡងមិញហៅទេប៉ុន្តែគាត់ថាមានមតិមួយដែលបានលើកឡើងថាបាទគួរតែឆែកមើលបាទគួរតែស្ើបអង្កេតបាទថាតើក្លាកកទូចម៉ានាន់មានបានប្រាពាកសម្ដីដែលមិនសមរម្យបាទការចេះប្រមាថបាពាកសម្ដីបាចេះម៉ែជាឪពុកអីយ៉ាងចឹងឬក៏អត់ បាទទើបឲ្យក ලා ករឡុងមែងហៅនេះបាទគាត់ខឹងក្រោតដល់ថ្នាក់នេះប៉ុន្តែការពីនៃបាទការចាត់វិធានការនៅតែមានគាត់ថាបើមានធនធនឲ្យនឹងស្រាលបើមិនជិរកាសើបង្កេតឃើញទៅថាក ලා ករទូចម៉ាណាន់ពិតជាបានប្រព្រឹត្តប្រាស់ពាកសំដីមិនសមរម្យទៅលើក ලා ករឡុងមែងហៅពិតប្រាកដមែនបាទប៉ុន្តែបងប្អូនមកដល់ថ្ងៃនេះ2ម៉ោងមុន បាទឃើញថាក្លឹបបាល់ទាត់ក្រសួងការងារជាតិឬក៏ទ្វីហ្វីអាមីនេះក៏បានចេញសេចក្តីប្រកាសជាផ្លូវការហើយហើយខ្ញុំនឹងទៅអានទាំងស្រុងជូនបងប្អូនតែម្ដងសេចក្តីសម្រេច ដោយបានពិនិត្យឃើញនូវសកម្មភាពមិនសមរម្យរបស់កីឡាករឡុងមាញ់ហើយក្នុងការប្រកួតពីរង្វាន់ Cambodia League Cup ឆ្នាំ2023រវាងក្លឹបគរិវងសុកសានជ័យជាមួយនឹងសមាគមក្លឹបបាល់ទាត់ខភមកាលពីថ្ងៃទី8ខែមេសាឆ្នាំ2023កន្លងទៅនេះក្នុងនាមថ្នាក់ដឹកនាំក្លឹបពិតជាមិនគាំទ្រដាច់ខាតចំពោះការប្រព្រឹត្តហិង្សាដោយចេតនាណាមួយដែលជាកម្ពុជាមិនល្អសម្រាប់វិស័យបាល់ទាត់កម្ពុជាយើងខ្ញុំសូមប្រកាសនឹងសម្្រាច់បញ្ចប់ក ontract រវាងក្លឹបជាមួយនឹងកីឡាករខាងលើចាប់ពីពេលនេះតទៅបាទនេះគឺជាការសម្្រាច់ របស់ថ្នាក់ដឹកនាំក្លឹបបាទក្រសួងការពារជាតិបាទហើយបន្ទាប់ពីមានការបង្ហោះមួយនេះបាទធ្វើឲ្យអ្នកគាំទ្រមួយចំនួនគាត់បានលើកឡើងថាបាទមុននឹងបញ្ចប់កុងត្រាបាទមុននឹងបាទដាក់ពិន័យទៅលើគាត់ គួរតែមានការស៊ើបអង្កេតថាតើគណៈកម្មការទូចម៉ាន ্নান មានបានប្រើប្រាស់ពាក្យសម្តីមិនសមរម្យតាមមួយទៅលើគណៈកម្មការឡុងមែងហៅឬអត់បងប្អូនបើសិនជាគណៈកម្មការទូចម៉ាន ্নান គាត់ពិតជាប្រើប្រាស់ពាក្យសម្តីមិនសមរម្យហើយមានស័ក្តិសិទ្ធិនៅទីនោះបានស្ដាប់លឺទាំងគណៈកម្មការរបស់ខាងក្រមក្រសួងកាភិជាតិនិងមន្ត្រីអញ្ញាកដាកដាបើសិនជាគាត់ស្ដាប់លឺគាត់អាចធ្វើជាស័ក្តិសិទ្ធិបាទពិតជាមានរឿងនេះកាត់ឡើងពិតមែននោះខ្ញុំគិតថាការបញ្ចប់ក ontract របស់គណៈកម្មការឡុងមែងហៅអាចបន្ថយគាត់មកត្រឹមតា ពីមួយខែឬក៏មួយរដូវកាលនេះតែម្ដងក៏បានដែរបាទមិនបាច់បញ្ចប់កុងត្រាគាត់ទេបាទឲ្យគាត់នៅ work hard ធម្មតាទៅគាត់ថាមិនអាចចូលលេងនៅក្នុងការប្រកួត បាទនេះគឺជាមតិយោបល់របស់បងប្អូនមកចំនួននៅក្នុងបណ្ដាញសង្គមក៏ដូចជានៅក្នុងខមមិនតែម្ដងជាចុងក្រោយបងប្អូនបាទខ្ញុំសូមប្រើប្រដាំដល់កីឡាករចំនួនក្រោយបាទគួរតែលែងដោយមានសុជីវធម៌ហើយបើសិនជាមានការប្រព្រឹត្តពាកសម្ដីមិនសមរម្យត្រង់កន្លែងណាមួយយើងអាចធ្វើការបដិងទៅកាន់មន្ត្រីអាជ្ញាកណ្ដាលបានថាកីឡាករនេះគឺប្រាពពាកសម្ដីមិនសមរម្យមកលើខ្ញុំ ប <laughs> ាទអញ្ចឹងទៅអាជ្ញាកណ្ដាលគាត់នឹងឆែកមើលថាតើគួរផ្ដល់កាត់ក្រហមទៅឲ្យកីឡាករដែលប្រាប្រាក់ពាកសម្ដីមិនសមរម្យនោះឬក៏យ៉ាងណាហើយនឹងប្រាប់តកាន់ក្លឹបករីវងសុកសានជ័យបាទឧទាហរណ៍ណាបើសិនជាទុយម៉ាណាន់ពិតជាប្រាប្រះពាកសម្ដីមិនសមរម្យមែនបាទអាចធ្វើការបាទដាក់ពិនបណ្ដឹងបាទដើម្បីឲ្យក្លឹបករីវងសុកសានជ័យឬក៏ខេមរិកព្រីមៀរលីកបាទគាត់ដាក់ពិន័យទៅលើកីឡាករទុយម៉ាណាន់បាទអញ្ចឹងយើងអាចធ្វើអញ្ចឹងបានវាមិនគេហៅ បាទយើងគ្រូគួរតែប្រើប្រាស់ច្បាប់បាទគាត់យកមកដោះស្រាយគ្នាបាទគុំប្រើច្បាប់ពីលបាទលូតលាស់អញ្ចឹងគឺវាមិនត្រឹមត្រូវនោះទេបាទនេះគឺជាការបញ្ចេញមតិយោបល់របស់ខ្ញុំតែប៉ុណ្ណោះបងប្អូនអាចធ្វើការបញ្ចេញមតិយោបល់នៅខាងក្រោមបានបន្ទាប់ពីក្លឹបក្រសួងកាយចិត្តបានបានចាប់កុងត្រាជាមួយនឹងក ලා ករឡុងមេងហាវនៅប្រមាណម៉ោង1នេះបាទអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មាននេះរបស់ខ្ញុំបាទអេដមីនកូនបាស៊ីបាទយើងនឹងជួបគ្នានៅព័ត៌មានកីឡាក្រោយក្រោយទៀតបាទអរគុណបាទ